ាមានអារម្មណ៍ស្នេហាអូនស្លៀកខោខ្លីសំលេះជីវ៉ាចង់កេងដូចកែណរៃដៃស្រីទុនដូចអប្សរាពីចុងជើងដល់សក់ក្បាលគ្មានទាស់ត្រង់ណាកញ្ញាអើខើចកញ្ញាអើខើចសាច់ផ្លូវអូនឡើងសខ្ចីអូនស្លៀកខោខ្លីសំលេះជីវ៉ាច្រមុំអូននាងឡើងស្រួយបល់ខួយទាំងសងបងបងស្នេហាបងបងស្នេហាកញ្ញាកញ្ញាអើខើអីកញ្ញាអើខោចឲ្យបងលងស្នេហ៍អីកញ្ញាអើខោចឲ្យបងចង់ក្បាយអូនដើរម្នាក់ឯងមិនខ្លាចគេញ៉ែបើអូនស្អាតម្លឹងណាក៏ចង់ក្បាយចង់ក្បាយចង់ក្បាយរូបស្រីពេលដែលបងចូលក្លឹបបានជួបនឹងរូបស្រីអូនពាក់អាវខោចរំលើកជើងដៃស្នាមញញឹមធ្ពណ៌ខួចគួចចិត្តឲ្យប៉ែតៃសក់ពណ៌ highlight សមនឹងកាយស្រីអាវខោចស័ក្តិសមនឹងថ្លៃអាវខោចស័ក្តិសមនឹងថ្លៃបងភ្លឹកស្មារតីព្រោះតែស្រីហើយមានដឹងខ្លួនទេជីវ៉ាថាប្រងម្នាក់នាងលួចស្នេហាតើអូនក្រមុំខេតណាបានជាជីវ៉ាសានម្លេះទៅកំពុងចាំឬបាត់ដំបងញញឹមម្ដងម្ដងបងសោកសៅមិនដឹងធ្វើម៉េចបានរូបទៅមកណេបនិតនៅក្បែរទ្រូងបងឯអ្នកកញ្ញាខើចបងអោបងលោកស្នេហ៍ពេលជួបអូនដំបងបងមានអារម្មណ៍ចង់បែករៀងអូនឡើងទៅបីដូចជាមន់ចែបាននៅចិត្តមួយថ្ងៃក៏រូបបងអស់ចិត្តដែរអូនស្អាតម្លឹងប្រុសណាថាមិនស្នេហ៍មុខមូលអ្នកកឡងបីដូចជាដួងខែតត្រីខ្មែរដូចអូនបើសិនបានមកបងមើលថែរូបស្ងួនមិនឲ្យទាស់ចិត្តទេហេកញ្ញាអើខើចបងស្ងាត់ម្លេះទេក៏ហេហេបងអើយអូនកូនអ្នកណាគេស្រីកាត់ទៅម៉ាក់ឬក៏ប៉ាមាសមេបើស្លៀកពាក់រំទុំក៏ថ្លៃមិនអន់នោះដែរតែបើពាក់អើខើចខោកបយជាខ្លីបែបស្ដាយថ្មីថ្មីស្អាតស្លាប់បីបែស្អាតស្លាប់បីបែហេកញ្ញាអើខើចបងស្ងាយម្លេះទេហេស្រីអូនដើរទៅណាឃើញភ្លាមមានអារម្មណ៍ស្នេហាអូនស្លៀកខោចខ្លីសំម្លេះជីវ៉ាចង់កេងដូចកែណរៃដៃស្រីទុនដូចអប្សរាពីចុងជើងដល់សក់ក្បាលគ្មានទាស់ត្រង់ណាកញ្ញាអើខើចកញ្ញាអើខើចខើច